បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube បាទបងប្អូនសម្រាប់ថ្ងៃនេះគឺបងប្អូនបាទចេញនៅតម្រូវឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងកម្សាន្តបាទអញ្ចឹងក៏មុននឹងការបកស្រាយនៅការធ្វើតម្រុយរបស់បងប្អូនមកយើងនិយាយគ្នាបន្តិចបាទអញ្ចឹងក៏បាទជំរាបសួរពុកម៉ែបងប្អូនហើយបាទអញ្ចឹងក៏ចង់និយាយរំលឹកបន្តិចណាបងប្អូនដោយសារមួយរយៈនេះគឺបងប្អូនបានចេញបាទនៅតម្រុយឲ្យពុកម៉ែបងប្អូនយកទៅលេងទេបាទអញ្ចឹងរយៈពេល2ខែជាងណាបងប្អូនណាបាទអញ្ចឹងបងប្អូនខកខានធ្វើបាទឲ្យតម្រុយពុកម៉ែបងប្អូនហ្នឹងរយៈពេល2ខែជាងដោយសារមានបញ្ហាជាច្រើនណាបងប្អូនបាទបងប្អូនរវល់ផងអីផងក៏អត់បានចេញបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនចេញឲ្យហើយណាបងប្អូនណាបាទចាប់ផ្ដើមចេញឲ្យពុកម៉ែបងប្អូនយកទៅលេងបាទកំសាន្តវិញហើយបាទអញ្ចឹងបើសិនតែមានការខុសឆ្គងសម្រាប់ថ្ងៃនេះបាទពីមុនមកដែលបងប្អូនបានធ្វើឬក៏បានអីក៏សូមអធិស្ឋានបាទពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយសម្រាប់ថ្ងៃទី17នេះគឺបងប្អូនមានតម្រុយបាទល្អឲ្យពុកម៉ែបងប្អូនយកទៅលេងបាទអញ្ចឹងក៏សម្រាប់តម្រុយថ្ងៃនេះគឺបងប្អូនធ្វើរួចហើយបាទហើយក៏នឹករលឹកពុកម៉ែបងប្អូនបាទខ្លាំងមែនទែនបាទគឺរយៈពេល2ខែជាងណាបងប្អូនណាបាទហើយបងប្អូនក៏មានអ្នកខ្លះក៏គាត់រងចាំតម្រុយឆ្នោតបងប្អូនផងដែរបាទអ្នកខ្លះក៏អាចគាត់តាក់ទងមកគាត់និយាយថាអត់ឃើញចេញវីដេអូចេញអីដើម្បីចែករំលែកទៅដល់ពួកគាត់អញ្ចឹងបាទអញ្ចឹងក៏បងប្អូនអត់បានចេញទេបាទបញ្ហាជាច្រើនបាទឥឡូវថ្ងៃនេះគឺបងប្អូនតំណេណាចាប់ពីពេលនេះទៅគឺបងប្អូនចាប់ផ្ដើមតំណេនឹងធ្វើលេខឲ្យពុកម៉ែបងប្អូនយកទៅលេងជាប្រចាំថ្ងៃវិញបាទអញ្ចឹងកុំឲ្យពុកម៉ែបងប្អូនក៏រងចាំយូរណាបងប្អូនណាបាទអញ្ចឹងយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី17សម្រាប់ថ្ងៃទី17ណាបងប្អូនណាបាទខែ6ណាបងប្អូនបាទអញ្ចឹងវីដេអូដែលបងប្អូនឲ្យបងប្អូនមើលអំបញ្ញមិញបាទទាំងមុនហ្នឹងគឺខែ4បាទរយៈពេលមកដល់ពេលនេះគឺខែ6អញ្ចឹងវារំលងឡើង2ខែជាងហើយណាបងប្អូនណាបាទអញ្ចឹងក៏សូមអធិស្ឋានទុកជាមុនបាទរាល់ដែលបងប្អូនបាទវីដេអូដែលបងប្អូនអត់បានចេញឲ្យពុកម៉ែបងប្អូនយកទៅលេងបាទហើយសម្រាប់ថ្ងៃនេះបាទគឺបងប្អូនមានលេខចំនួន4គ្រាប់ដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃផងដែរបាទអញ្ចឹងបងប្អូនតាមដានទាំងអស់គ្នាណាបាទអញ្ចឹងក៏ឲ្យពុកម៉ែបងប្អូនសម្រាប់ថ្ងៃនេះហេងទាំងអស់គ្នាបាទសម្រាប់លេខតម្រុយដែលបងប្អូនឲ្យបងប្អូនថ្ងៃនេះគឺមានចំនួន4គ្រាប់បាទគឺមាន11បាទ64បាទ72បាទនិង78ណាបងប្អូនណាបាទអញ្ចឹងចំនួនដែលបងប្អូនឲ្យលេខហ្នឹងគឺចំនួនតិចទេណាបងប្អូនណាបាទគឺមានតែ4គ្រាប់ទេសម្រាប់ឲ្យពុកម៉ែបងប្អូនយកទៅលេងបាទអញ្ចឹងបញ្ជាក់បន្តិចណាបងប្អូនណាលេខបងប្អូនគឺបងប្អូនអាចយកទៅលេងម៉ោង4និងម៉ោង6បានបាទហើយសម្រាប់លេខអូខ្ទង់បាទសម្រាប់ថ្ងៃនេះគឺបងប្អូនច្បាស់បាទសូមនិយាយតែម្ដងគឺបងប្អូនច្បាស់សម្រាប់ម៉ោង4:30នាទីណាបងប្អូនណាគឺបងប្អូនច្បាស់ខ្ទង់ចិត្តណាបងប្អូនបាទអញ្ចឹងបងប្អូនអាចមានលទ្ធភាពក៏អាចអូសបានបាទអូសខ្ទង់ចិត្តសម្រាប់ម៉ោង4:30នាទីបាទសម្រាប់លេខម៉ោង6បាទ30នាទីគឺបងប្អូនឲ្យអូស40ណាបងប្អូនណាបាទអញ្ចឹងបងប្អូនអាចអូស40បានបាទហើយសម្រាប់លេខ3ខ្ទង់ណាបងប្អូនណាបាទសម្រាប់លេខ3ខ្ទង់បងប្អូនបាទគឺបងប្អូនមានចំនួន2គ្រាប់ដើម្បីឲ្យបងប្អូនយកទៅលេងបាទគឺមាន263បាទគឺមាន850កត់ណាបងប្អូនណាបាទអញ្ចឹងបងប្អូនអាចយកទៅគុណត្រឡប់ណាយើងលេងតិចទៅសម្រាប់លេខ3ខ្ទង់បាទយើងគុណតិចបាទសម្រាប់លេខ3ខ្ទង់ភាសាយើងត្រូវគឺបានច្រើនណាបងប្អូនណាបាទហើយសម្រាប់ថ្ងៃនេះគឺបងប្អូនមានលេខពិសេសឲ្យបងប្អូនយកទៅលេងបាទគឺមាន2គ្រាប់បាទគឺមាន42បាទគឺ78បាទគឺមាន2គ្រាប់នេះអញ្ចឹងបញ្ជាក់បន្តិចណាបងប្អូនណាបាទ78បងប្អូនអាចត្រឡប់មកក្របនោះណាបងប្អូនបាទ78សម្រាប់លេខពិសេសបាទហើយសម្រាប់លេខ42បងប្អូនអាចលេខត្រង់មកណាបងប្អូនបាទលេខពិសេសហើយសូមបញ្ជាក់ជាចុងក្រោយណាបងប្អូនណាសម្រាប់លេខទូរស័ព្ទបងប្អូននេះគឺបាទបងប្អូនតាក់ទងអត់ចូលទេដោយសារបងប្អូនអត់តែបានបើករយៈពេល2ខែហើយបាទអញ្ចឹងក្រុមហ៊ុនគេនឹងអាចបាទពមៀនគឺគេអាចនឹងបិទមួយរយៈចាំពេលដែលបងប្អូនចាប់ផ្ដើមបើកវិញ
ចាំបងប្អូនផ្ដល់ដំណឹងបាទពេលក្រោយឲ្យពុកម៉ែបងប្អូនបាទបានដឹងបាទហើយសម្រាប់លេខ Facebook បាទសម្រាប់ Facebook ក៏អញ្ចឹងដែរណាបងប្អូនណាគឺបងប្អូនអត់ដែលបានបើកទេបាទអញ្ចឹងបើសិនមានការមានអីគឺបងប្អូនចាប់ផ្ដើមបាទចាប់ប្រាប់បងប្អូនបាទពេលក្រោយទៀតបាទអញ្ចឹងសម្រាប់ថ្ងៃនេះបាទជូនពរឲ្យពុកម៉ែបងប្អូនយកទៅលេងហេងទាំងអស់គ្នាបាទអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយណាបងប្អូន